PING in a place. Yeah, yeah, yeah. ជីវិតមកកំពុងជីវិតយេកើតមកក្មេងអាណាថាផឹកស្រាជក់មកលេងស្រីជក់បារីមិនខ្វល់ពីអ្វីដែលថាកើតទុករឿងអបាយយមុខនៅក្នុងជីវិត ក្តីពីរឿងសັບបាយរកស៊ីដើររើសអេតចាយជាមួយអាខ្លាសំឡាញ់ដើម្បីដុល្លារមកខ្វល់ពីអាណាគេថាគេខ្នាញ់តែមិនអាប់ប្រៃច្រអន់ដេរថៃស្រឡាញ់ស្រីនាំមិត្តទៅលួចគេពលីតាមទាន់ម៉ែវាសញ្ញាទេវាឲ្យនៅក្រៅឃុំកំសត់តែខ្ញុំរស់នៅក្នុងគុកកើតទុកតែឯងសែនកណ្ដោចកណ្ដែងនៅក្នុងជីវិតកឹតកឹតទៅជីវិតក្មេងអាណាថាបាបសាសែនវេទនារងាលើវាវត្តសង្សារ ថ្ងៃទី3ខែ3ឆ្នាំ2003ខ្ញុំមានសេរីភាពខ្ញុំខំក្មៃក្មៀតកាត់ខំធ្វើការតែពួកបាបសាបងតូចបងធំបង្ខិតបង្ខំខ្ញុំចំរិតយកលុយរាល់ថ្ងៃ អាចឯងមិនគិតអីគួរគិតដកអញធ្លាប់ជាមិនសម្លាញ់រកស៊ីកំសក់កំរោជាមួយគ្នាពេលឯងវេទនាអញធ្លាប់ជួយឯងដែលឯងខែងរែងដាក់ឯងពេលឯងមានមិត្តសម្លាញ់កលីបកលីបឯងផ្លិចរូបអញអាចចោលគេជីវិតខ្ញុំរស់នៅម្ដងទេប៉ែប្រាំអងរយៈពេលច្រើនឆ្នាំសែនវេទនាតោកយ៉ាសែនលំបាកនៅលើបឹងកំប្លោកសែនថោកទៀមនៅក្នុងជីវិត សែនលំបាកនៅលើបឹងកំប្លោកសែនថោកទៀមនៅក្នុងជីវិតឡោអាបងខ្ញុំជីអញចង់ល្អមុខស្រីអនិច្ចជាមួយអញអានទៀមិនអញចាញ់ហើយរាល់ថ្ងៃអញខំប្រឹងប្រែងដើម្បីយកជ័យតែអកុសលអ្វីដៃជើងរបស់ឯងបំផ្លាញខ្ទេចខ្ទីគ្មានសេះសល់អ្វីទោះបីទ្រព្យសម្បត្តិថ្មីថ្មីក៏វាឆៃអត់ដែរអាតាខំកែប្រែឯរកគ្រឿងឯង បែកចិត្តសៀងឯខ្លាំងយើងចាញ់តតាំងគ្នាជីវិតខ្ញុំរស់នៅម្ដងទេប៉ែប្រាំអងរយៈពេលច្រើនឆ្នាំសែនវេទនាតោកយ៉ាសែនលំបាកនៅលើបឹងកំប្លោកសែនថោកទៀមនៅក្នុងជីវិតសែនលំបាកនៅលើបឹងកំប្លោកសែនថោកទៀមនៅក្នុងជីវិត